Nghĩ chăng nhưng cho anh phía xa tập liên tới chị sân tư đập bây cũng ở sài này. Lục vì sao? Hẹn anh ban chim mình pizza tưng. Mẹ này pizza, tất tật chạy khăng á. Ồ, hẹn đi rồi chị đi. Vậy chẳng tật năng ở class C mẹ này. Chẳng. Cứ dưng tục tật năng khăn ông piêng. Đại sao mày lời ni kì hào thà. Piêng bò khiêu bòn cả ai. Nên nếu bà hai chim mình sợ bàn khởi tiên. Pro thang vị trí trọng sản phẩm của bác sản phẩm mình chồng. Đại kỳ bàn màu bì sản phẩm. Ôi, bác chỉ mình phải đại lỡ vào cái mến nè. Sạp. Sát khăng rồi hồ đó hấp trong hiền nhạc. Mình hiền nhạc bố tay sát. Rồi có mình hiền nhạc bố tay mình tục chặt đến khiêu. Ở đây là sát hồ bị cạp bật nó. Biết mình cười tục chặt mẹ này. Chàng. Cứ trái khăng này. Cả đến lúc bây giờ khuôn bạch ní. Vì ai thua ở lô rụi kịch phần vì mà nụ đầy mình chất xe mọc rồi. Nên khi ông này dây nhìn không ông thân nạ. Nên khi ông chỉ mà nụ đầy thọc lọt xin nghe rụi mà hai. Trời nghĩ như cô cháu nhắm thôi mà tới. Ồ, trời. Cứ kỳ tục nhắm cho mùi nào lần. Vì chỉ được bỏ rộng bỏ ràng. Lúc hai chiếc khăn nhằm dù là mà hàng. À, chụp sân. Tùm niêm tùm lốp. Muốn mà nhám, xong thọt rụng mùi sân á. นั่นเองเตะบอลนั่นเองคือสะอาดคลั่งนะฉันแต่ขยมอายสมดาถอดมันติดบ้านเลย Xem rõn tâm xem rõn này. Nên chúm xem tay khẳng lực mập lên.
ហើយមិនបានតដែលអញ្ចឹងស្អីអញ្ចឹងនេះខ្ញុំសម្រេចចិត្តមិនខុសមែននេះដែលខ្ញុំមកទីនេះបានជួបអ្នកនាងពិតមែនត្រឡប់ទៅវិញទៅនេះជាផ្ទះរបស់អ្នកនាងហេតុអីបានខ្ញុំចូលអត់បានសោះអញ្ចឹងបើសិនជាគ្មានកាអមីយ៉ាទោះលោកចង់ចូលក៏ចូលមិនបានដែរអ្នកនាងទោះជាខ្ញុំមិនបានចូលក៏ហេតុតែចោះឲ្យតែខ្ញុំបានជួបអ្នកនាងលោកដាណៃគាត់នឹកអ្នកនាងខ្លាំងណាស់អ្នកនាងថាតាក់ទងទៅគាត់ហេតុអីក៏អត់តាក់ទងទៅគាត់លោកអន្តះសាទើបឲ្យខ្ញុំតាមមកដល់ទីនេះអ្នកនាងប្រាប់លោកទៅថាអ្នកនាងចង់បានផ្ទះលុយឬក៏ឡានចាំខ្ញុំសួរគាត់ហើយខ្ញុំដឹងណាស់ថាលោកធ្វើតាមទូនីតិដែលគេបានបញ្ជាមកតែលោកក៏ធ្វើត្រឹមតែទូនីតិរបស់លោកទៅកុំចង់ធ្វើអ្វីឲ្យវាល្អហួសហេតុពេកមិនបាច់ខ្ញុំបានដាស់តឿនលោកហើយណាថាកុំចង់ធ្វើអ្វីឲ្យវាល្អហួសហេតុពេកខ្ញុំមិនមែនធ្វើតាមទូនីតិនោះទេបើសិនជាអ្នកនាងបានខ្ពស់មុខខ្ពស់មាត់ខ្ញុំក៏បានសុកតាមនឹងដែរអ្នកនាងអ្នកនាងអ្នកនាងស្អីចឹងនេះអត់មានស្អីផងនឹងអ្នកនាងអ្នកនាងអ្នកនាងទីនេះគឺជាទីលានហាត់កាប់ដាទៀនរាល់ពេលល្ងាចលោកម្ចាស់តែងតែប្រមូលពួកបើកព្រៀងមកហាត់កាប់ដានៅទីនេះលោកម្ចាស់លោកម្ចាស់ផ្ទះនេះមែនទេរងចាំមកព្រោះតែពីស្រលាញ់ស្រលាញ់នៅទីនេះនៅរងចាំគ្នាបានមកដល់ផ្ទះនៃនាងរាជិនីហើយអើកក្តាហើយគ្នាក៏បានថតវីដេអូទុកហើយដែរប៉ុន្តែគ្នាក៏បានផ្ញើលូកេសិនឲ្យឯងទុកសម្រាប់ធ្វើជាផុសតាងណាអូខេប៉ុណ្ណឹងសិនចុះThank you.
ភាវាសាណែហើយមានរឿងអីហ្នឹងបានជិះភ័យដល់ថ្នាក់ហ្នឹងនេះវាសាផ្ទះបានក្នុងផ្ទះនេះគឺដូចជាផ្ទះបានខ្ញុំយកសពឃើញអញ្ចឹងវាសភាពក៏ក្នុងចិត្តហើយប៉ុន្តែខ្ញុំគិតថាផ្ទះបុរាណដែលស្អាតបែបនេះដូចតែគ្នាទាំងអស់ហ្នឹងណែប្រហែលជាសភាអញនេះគិតក្នុងចិត្តខ្លាំងពេកហើយបានជាយកសពឃើញអញ្ចឹងហ៎វិសាខ្ញុំពិបាកពយល់វិសាពីរូបគំនូរផ្ទះបាយមួយនេះពេលដែលខ្ញុំគូគំនូរនេះទាំងដែលខ្ញុំមិនតែមកទីនេះផងនឹងដូចជាបងជាស្ដាមមានអារម្មណ៍ថាដូចធ្លាប់ស្គាល់ទីនេះគាត់ក៏មិនធ្លាប់មកទីនេះដែរមែនអត់អើបងជាស្ដាមបាត់ណាចេះទីនេះគឺជាទីលានហាត់កាប់ដាទៀនរាល់ពេលល្ងាចលោកម្ចាស់តែងតែប្រមូលពួកបើកព្រៀងមកហាត់កាប់ដាននៅទីនេះលោកម្ចាស់លោកម្ចាស់ផ្ទះនេះមែនទេលោកម្ចាស់មានតែម្នាក់តែប៉ុណ្ណោះយើងធ្លាប់ស្គាល់គ្នាមែនទេតើមែនទេខ្ញុំហើយនឹងឯងលោកម្ចាស់លោកម្ចាស់ធ្វើយ៉ាងម៉េចទៅសត្រូវសម្រុកមកដល់វត្តហើយមើលទៅពួកយើងប្រហែលជាຕົកទៅលងវិញមិនធ្លាក់ទៅលោកចាស់បើអញ្ចឹងយើងត្រូវតែថែរក្សាអ្វីដែលនៅសល់ទុកឲ្យបានច័ន្ទយើងអរគុណនេះឈ្មោះច័ន្ទមែនទេតាមែនទេខ្ញុំសួរតាមែនទេម៉ាទៀនមានរឿងកើតឡើងឆាប់ប្រាប់ខ្ញុំមើលរឿងទាំងអត់កើតឡើងតាមានរឿងអីរួចចុះទីនេះជាកន្លែងណាមានតែលោកម្ចាស់ម្នាក់តែប៉ុណ្ណោះដែលអាចឆ្លើយនឹងសំណួរនេះបានហេតុអីលោកម្ចាស់ធ្វើបានម្ចាស់ស្រីបែបនេះម្ចាស់ស្រីម្ចាស់ស្រីណាទៅធ្វើអីចាប់ប្រាប់ខ្ញុំមក
លោកម្ចាស់លោកម្ចាស់ណាតើរត់ចុះមេរៀនកាត់ឡើងប៉ុណ្ណឹងបានហើយច័ន្ទវាមិនមែនជារឿងរបស់ឯងឈប់សិនអូខេទៅទៅអូខេទៅកន្លែងនេះគេគួរទៅទៅយ៉ាងមិនដែរដើរមើលជុំវិញផ្ទះហើយតើអាចចង់ចាំអ្វីបានខ្លះទេអ្នកនាងប្រាពាក្យថាចាំបានមានន័យថាខ្ញុំធ្លាប់មានការចងចាំអ្វីនៅទីនេះមែនទេតើមែនទេអាកាសធាតុនៅទីនេះល្អខ្លាំងចង់ទៅដើរលេងជាមួយខ្ញុំទេអ្នកទាំងអស់គ្នាសឹកតែមានសំណួរនៅក្នុងចិត្តរបស់ខ្លួនឯងការដែលនាំខ្លួនឯងមកកាន់ទីនេះបើលោកទៅជាមួយនឹងខ្ញុំលោកនឹងបានចម្លើយរបស់លោកសំឆេងសុំតោះម្ចាស់ស្រីខ្ញុំឲ្យជើញពួកអ្នកទាំងពីរឡើងមើលផ្ទះចាប់មកព្រោះតែពីស្រលា